បាទសួស្តីមួយមួយបដាក់ជាងធ្វើក្បាលបូមទឹកបាទនេះយើងរៀបចំចេញទៅមួយឈុតបាទនេះដាក់ជូនបងប្រុសទៅខាងស្រុកមុខកពូលខេត្តកណ្ដាលបាទអរគុណច្រើនមែនតើបងប្រុសបាទគាត់យកជាមួយនឹងឆ្នាំងមួយទឹក2បាទយកទៅដាក់ម៉ាស៊ីនម៉ាស៊ុតតែមិនមែនប្រភេទក្បាលគុយយន្តទេបាទម៉ាស៊ីនគាត់6 7សេះទេបាទអញ្ចឹងគាត់យកដង4ម៉ែត្រកន្លះបូក1ម៉ែត្រកន្លះបាទហើយប្រើជាមួយនឹងដុំប៉ូលីការពិតឆ្នាំងមួយទឹក2ហ្នឹងវាត្រូវរត់ជុំ direct ខ្ញុំប្រាប់គាត់ឲ្យប្រើ direct តែគាត់ថាគាត់ចង់ប្រើច្រៀងបាទគាត់ស្រឡាញ់ដុំមានប្រឌិតខ្សែពៀននេះបាទគាត់ស្រឡាញ់ដុំមានប្រឌិតខ្សែពៀនហ្នឹងអញ្ចឹងគាត់ឲ្យដាក់ឲ្យគាត់បាទអញ្ចឹងរៀបចំតម្រូវជុំម៉ាស៊ីនអីបាទជាងរៀបចំឲ្យតាមហ្នឹងប្រើអីអត់តាំងម៉ាស៊ីនអីបាទអញ្ចឹងស្រឡាញ់មិនគាត់តែជាងបង្ហាញទេណាបាទតែមួយមួយចង់មកមិនជាងរៀបអញ្ចឹងជូនបាទអញ្ចឹងមួយមួយត្រូវការអាចតាក់ទងមកកាន់ភេទវរៈជាងធ្វើក្បាលបូមទឹកបានណាបាទអរគុណច្រើន។